ចង់ដឹងពីបញ្ហាសុខធីយ៉ាងម៉េចហើយបាទខ្ញុំបានជម្រាបហើយណាសុខធីហ្នឹងគឺគាត់នៅតែប្រកួតដដែលទេប៉ុន្តែថាឲ្យលទ្ធផលនឹងវាអត់ទាន់ច្បាស់ទេព្រោះអត់មានការបង្ហើបចេញជាផ្លូវការទេគាត់នឹងដឹងថាមិនទាន់ចេញជារូបរាងទេទាំងសានសាយ៉ាន់លោកគ្រូសានសាយ៉ាន់ក៏គាត់មិនទទួលយករឿងដែលបញ្យលឬក៏សម្រួលទាំងអស់ហ្នឹងគឺអត់ទទួលស្គាល់ទេលទ្ធផលដែលគាត់ចាញ់គឺគាត់អត់ទាន់ទទួលស្គាល់ទេបាទសុខទីទៅវាយនៅ one championship អាមិចដែរបងហើយនៅយកខ្សែក្រវ៉ាត់ទៀតអត់ហ្នឹងហើយគឺតាមលក្ខន្តិកៈគឺគាត់ត្រូវតែប្រកួតហ្នឹងណាប្រកួតហើយប្រកួតបន្តទៀតយើងបើយើងតាមមើលណាប៉ុន្តែការតវ៉ារបស់គាត់មិនដឹងថាយើងសម្រេចដោយអីគាត់នេះវានៅក្នុងកលលែងភាពសុពេចសុពិលហើយនឹងឈ្មោះក្បាលរបស់គណៈកម្មការហើយនឹងមន្ត្រីរបស់សហព័ន្ធដែលគាត់បានកាត់សេចក្តីទៅហើយណាអានឹងវាជារឿងមួយដែលចង់ឲ្យមានការចែងច្បាស់មួយច្បាស់មកសភើមកដោយកុំឲ្យខុសទៀតអានេះខ្ញុំណាព្រោះរឿងកន្លងមកខ្ញុំបើតាមអាសង្កេតឃើញពេលដែលរឿងមួយនេះកើតលើកចេញដាក់ទៅរឿងមួយនោះណាពេលដែលរឿងនោះមួយកើតលើករឿងនោះទៅដាក់រឿងមួយនេះរឿងមួយនេះកើតលើកទៅដាក់រឿងមួយនោះវាវិលតែអញ្ចឹងវាអត់មានថាហោសភើមកក្បាលនេះដាក់មកឲ្យក្លឹបកីឡាករទាំងអស់អនុវត្តតាមសភុមួយក្បាលនេះទាំងចៅក្រមត្រូវតែយល់ទាំងកីឡាករត្រូវតែយល់ពីការដាក់ពិន្ទុទាំងគ្រូបង្វឹកត្រូវតែយល់ពីការដាក់ពិន្ទុនៅក្នុងសភុមួយក្បាលនេះហើយបើមានអីខុសទៀតបើយើងធ្វើសភុចាយគ្រប់ក្លឹបហ្នឹងខ្ញុំអត់ទាន់បានទទួលភាពជាក់លាក់អំពីកន្លែងហ្នឹងពោះនៅពេលដែលរឿងមួយបហៈផែគ្នាលើកទៅដាក់រឿងនោះរឿងនោះបហៈផែគ្នាលើកទៅដាក់រឿងនេះវាច្រឡោះផៅកន្លែងហ្នឹងដែលលោកគ្រូសានសាយ៉ាន់គាត់មានផុសតាមគាត់មកចំណុចហ្នឹងគឺខ្ញុំទទួលស្គាល់មកពីអីអាហ្នឹងបើតាមគិតមកពីគាត់លែងទុកចិត្តមន្ត្រីថ្នាក់ក្រោមមួយចំនួនដែលតែងតែគេថាសីលៈគួយចាំសីលៈលើកីឡាករលើក្លឹបនីមួយផ្សេងផ្សេងមានតែប៉ុសយើងនេះគ្រប់តែប៉ុសហ្នឹងអញ្ចឹងលោកសានសាយ៉ាន់ក៏ធ្វើគាត់គឺថាចង់និយាយថាគាត់អាចមានលក្ខណ្ឌមួយចំនួនដែលគាត់ឃើញទៅគាត់តាមចាប់ចំណុចយូរមកហើយណាដល់ពេលនេះគាត់ធ្វើទៅគាត់ធ្លាប់អនុវត្តបានត្រូវមួយយ៉ាងឥឡូវគាត់ធ្វើទៀតតែមិនដឹងថាខុសឬត្រូវអាហ្នឹងវាចាំមើលតទៀតហេតុផលម៉េចយើងចាំអត់ងអស់គ្នាព្រោះមនុស្សបង្រៀនមនុស្សហើយមិនមានអ្នកណាមិនមានអ្នកណាជោគជ័យបានរហូតនោះទេបាទមិនមានអ្នកណាជោគជ័យបានរហូតនោះទេកិច្ចការងារឯដោយត្រូវតែមានការបរាជ័យឬជោគជ័យបាទសូមអធិស្ឋានបាទបងប្អូនដែលខលមកខ្ញុំពេលនេះគឺមិនអាចទទួលបានទេបាទអញ្ចឹងយើងតបខមមិនទៀតបាទ